ពីពេទ្យមតិមួយនេះក៏អំពលតូចផលិតអគីភ័យនឹងជួយសង្គ្រោះធានជីងបានធ្វើសមយុទ្ធដើម្បីធានាក្នុងការប្រយុទ្ធនៅระដូវរងាឆ្នាំ2020នៅក្នុងស្រុកឧឈិងការធ្វើសមយុទ្ធលើកនេះមិនដូចពីមុនទេលើកនេះមិនបានកំណត់កម្មវិធីជាក់លាក់ឲ្យក្រុមនីមួយនីមួយនៅពេលបានទទួលភារកិច្ចត្រូវដល់កន្លែងកើតហេតុអនុវត្តដោយឯកក្រេតក្នុងការជួយសង្គ្រោះនៅក្នុងកន្លែងការត្រួតពិនិត្យឡើងវិញនិងការវិយដំឡៃ ក្រមសន្តិសុខស្បៀងនៅពេលព្រឹកកន្លែងញ៉ាំអាហារពេលព្រឹកនៅថ្ងៃត្រង់ត្រូវធ្វើយ៉ាងណាដើម្បីបំពេញនូវសន្តិសុខស្បៀងដល់មនុស្សចំនួន1500នាក់នៅក្នុងមួយពេលហើយដើម្បីធានាថាការប្រយុទ្ធបានយូរអង្វែងពួកគេត្រូវបរិភោគអាហារក្តៅងូតទឹកក្តៅនិងកេងលក់ឲ្យស្អប់ស្កលទន្ទឹមនឹងនេះក្រមសន្តិសុខពេទ្យដើម្បីជួយសង្គ្រោះអ្នករងរបួស CPR ដែលបាក់ឆ្អឹងនិងជំនួយផ្នែកវិជ្ជសាសផ្សេងៗទៀតការងារនេះក៏ត្រូវមានក្រុមជួសជុលឧបករណ៍នៅនឹងកន្លែងដូចជាការជួសជុលកង់រត់ជើង ជាដើមនាយកកឋានភពភារនឹងពលុតអគីភ័យកងពលតូចធានជីនទទួលខុសត្រូវក្នុងការណែនាំកងពលតូចពលុតអគីភ័យនឹងជួយសង្គ្រោះធានជីនក្នុងការเตรียมទីឲ្យកងកម្លាំងប្រយុទ្ធនៅគ្រប់ជលធ្នាក់បំពេញភារកិច្ចធនធានសំភារៈយឺនយន់និងផ្នែកផ្សេងផ្សេងទៀតដើម្បីរក្សាត្រៀមខ្លួន24ម៉ោងដូច្នេះអាចធានាបានថាភារកិច្ចភ្លាមៗក្នុងការឆ្លើយតបយ៉ាងឆាប់រហ័សនិងមានសមត្ថភាពក្នុងការទាំងមូល